ខ្ញុំអនុញ្ញាតគោរពនិងជម្រាបសួរឪពុកម្ដាយបងប្អូនជាទីគោរពរាប់អានជាពិសេសឪពុកម្ដាយបងប្អូនដែលតែងតែនិយមតាមដានការផ្សព្វផ្សាយព័ត៌មានរបស់ខ្ញុំបាទគង្ការដែលជាអ្នកសារព័ត៌មាននៃអង្គភាពសារព័ត៌មានសានព្រំថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានមកធ្វើវីដេអូដើម្បីជាការឆ្លើយតបទៅកាន់បងប្អូនមួយចំនួនបាទដែលគាត់នៅតែមានមន្ទិលអសង្ស័យហើយក៏ចង់ដឹងព័ត៌មានឲ្យបានកាន់តែច្បាស់ថាតើមូលហេតុអ្វីឲ្យបានជាប៉ុន្មានថ្ងៃមុននេះឃើញថាមានគេប្តឹងខ្ញុំបាទរហូតទៅដល់អគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃអញ្ចឹងទៅឆ្លៀតក្នុងឱកាសនេះខ្ញុំក៏សូមជម្រាបទៅកាន់ពុកម៉ែបងប្អូនខ្ញុំក៏ពិតជាអរគុណណាស់ទៅកាន់ឯកឧត្តមបងបាទឯកឧត្តមមិច្ចន្ទមុនីបាទដែលគាត់បានប្តឹងខ្ញុំអញ្ចឹងមុននឹងចូលដល់សាច់រឿងខ្ញុំសូមបញ្ជាក់អំពីសារបាននៃរឿងបាទសាវតានៃសាច់រឿងបន្តិចឲ្យបងប្អូនបានដឹងថាមូលហេតុអ្វីបានជាគេប្តឹងខ្ញុំហើយមិនមែនប្តឹងធម្មតាទៀតបាទប្តឹងទៅដល់រហូតដល់ក្រសួងមហាផ្ទៃបាទអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃរឿងនឹងសូមបញ្ជាក់បងប្អូនថាកាលពីថ្ងៃទី14បាទខ្ញុំទទួលបានការពឹងពាក់ពីលោកស្រីហៃសរិមឲ្យខ្ញុំទៅផ្សព្វផ្សាយព័ត៌មានមួយបាទនៅខាងភូមិទឹកថ្លាសង្កាត់ក្រាំងពង្រោខណ្ឌអង្គររាជធានីភ្នំពេញបាទដែលលោកស្រីហៃសរិមគាត់បានរៀបរាប់អំពីដំណើរការសាច់រឿងថាគាត់រងអយុធធម៌បែបនេះបែបនោះរហូតដល់មានការផ្សព្វផ្សាយព័ត៌មានវាយប្រហារទៅលើគាត់អីចឹងណាតាមការលើកឡើងរបស់លោកស្រីហៃសរិមអញ្ចឹងទៅខ្ញុំក៏ទៅទទួលការបំភ្លឺព័ត៌មានអញ្ចឹងព័ត៌មានដែលខ្ញុំចង់ទៅផ្សាយនឹងពុកម៉ែបងប្អូនគឺជាព័ត៌មានមួយដែលលោកស្រីហៃសរិមបានបញ្ជាក់ថាមានគេផ្សាយព័ត៌មានវាយប្រហារគាត់រហូតដល់2លើកទៅហើយអញ្ចឹងទៅគាត់ក៏ចង់បំភ្លឺព័ត៌មានឆ្លើយតបទៅលើអ្វីដែលគេវាយប្រហារគាត់គាត់ក៏ពឹងពាក់អង្គភាពសារព័ត៌មានសានព្រំបាទដែលមានខ្ញុំគង្ការជាអ្នកចោះធ្វើបទសម្ភាសអញ្ចឹងទៅក៏ប៉ុន្តែមូលហេតុដែលឈានដល់ការគេប្រឹងខ្ញុំដោយសារតែលោកស្រីហៃសរិមបាទគាត់បានលើកឈ្មោះឯកឧត្តមមិច្ចន្ទមុនីបាទមកពាក់ព័ន្ធនៅក្នុងរឿងហ្នឹងណាបាទគាត់លើកថាឯកឧត្តមនឹងហើយជាអ្នកហៅសារព័ត៌មានឲ្យទៅផ្សព្វផ្សាយអីផ្សេងផ្សេងបើតាមការបំភ្លឺគឺការដែលពលមានចោះទៅផ្សព្វផ្សាយនឹងគឺឯកឧត្តមមិច្ចន្ទមុនីលោកគាត់បានដឹងអីទេនិយាយរួមលោកគាត់បានដឹងអីទាំងអស់គាត់បានបញ្ជាក់តាមការបំភ្លឺរបស់ឯកឧត្តមមកកាន់ខ្ញុំគាត់ថាគាត់អាចបានពាក់ព័ន្ធអាចបានដឹងរឿងអីនឹងតើតែសោះស្រាប់តែគេហៅឈ្មោះគាត់ចូលរួមនៅក្នុងនឹងគាត់ក៏ទុកមិនសុខចិត្តគាត់ទទួលយកអត់បានបាទអញ្ចឹងអ្នកដែលហៅតើទៅឡាយនឹងគឺជាជីដូនបាទរបស់ឯកឧត្តមមិច្ចន្ទមុនីទេបាទលោកយាយរបស់ឯកឧត្តមទេអញ្ចឹងឯកឧត្តមអត់បានពាក់ព័ន្ធនៅក្នុងរឿងនឹងអីទេក៏ប៉ុន្តែដោយសារលោកស្រីហៃសេរីមលើកឈ្មោះឯកឧត្តមមិច្ចន្ទមុនីចូលមកធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ឯកឧត្តមបាទមិច្ចន្ទមុនីអញ្ចឹងទៅក៏លោកហាក់បីដូចជាមានការទទួលយកអត់បានពីព្រោះគាត់ថាគាត់នៅសុកសុកអត់មានការពាក់ព័ន្ធអីនឹងគេសោះគេលើកឈ្មោះគាត់មកដែរសូមបញ្ជាក់ថាការលើកឈ្មោះនេះមិនមែនខ្ញុំជាអ្នកសារព័ត៌មានជាអ្នកលើកម៉ូទេណាបងប្អូនខ្ញុំគ្រាន់តែជាប្រភពចម្លងទេអញ្ចឹងគេអ្នកលើកគេអ្នកផ្ដល់ព័ត៌មានអ្នកផ្សព្វផ្សាយព័ត៌មានគេអ្នកលើកគេអ្នកទទួលខុសត្រូវខ្ញុំក៏ផ្សព្វផ្សាយទៅអញ្ចឹងបន្ទាប់ពីការផ្សព្វផ្សាយព័ត៌មាននេះចេញទៅបងប្អូនបាទខ្ញុំបានធ្វើបទសម្ភាសន៍នៅថ្ងៃទី14ខែកក្កដាឆ្នាំ2024ខ្ញុំក៏ធ្វើការរៀបចំព័ត៌មានឆ្លងកាត់អង្គភាពផ្សេងផ្សេងហើយយើងក៏សម្រេចមូលមតិគ្នាសម្រេចចេញផ្សាយនៅថ្ងៃទី16ខែកក្កដាឆ្នាំ2024
បន្ទាប់ពីការចេញផ្សាយបាទឃើញថាខាងមេធាវីរបស់អេចដាមមីច័ន្ទមនីបាទក៏បានចេញលិខិតមួយបាទស្នើមកកាន់អង្គភាពសារព័ត៌មានឲ្យលុបព័ត៌មាននឹងចេញបាទពីព្រោះថាគាត់អាចបានពាក់ព័ន្ធទេក៏ប៉ុន្តែអ្វីដែលធ្វើឲ្យឈានការប្តឹងនេះដោយសារតែការលុបព័ត៌មានរបស់ខ្ញុំយឺតយ៉ាវបន្តិចបន្តួចបងប្អូនដោយសារតែខ្ញុំទទួលបានលិខិតយឺតអញ្ចឹងក៏ប៉ុន្តែយ៉ាងណាខ្ញុំមានឆន្ទៈមួយបញ្ចប់រឿងខ្ញុំក៏បានលុបព័ត៌មាននឹងដែរបាទលុបហើយក្រោយមកបាទអេចអាដាមក៏បានប្តឹងខ្ញុំទៅដល់បាទអគ្គស្នងការនគរបាលជាតិនៃក្រសួងមហាផ្ទៃបាទឃើញថាខ្ញុំទទួលបានពាក្យបណ្ដឹងហើយបងប្អូនចង់បាទបុកពោះភឹបភឹបដែរបាទទៅដល់ក្រសួងមហាផ្ទៃដល់អគ្គស្នងការនគរបាលជាតិអីចឹងទៅក៏មិនតែយើងមិនកិច្ចវុះទេយើងទទួលបានបណ្ដឹងយើងចូលបំភ្លឺតាមពេលវេលាដែលបានកំណត់អញ្ចឹងបងប្អូនអ្វីដែលខ្ញុំបានចូលទៅបំភ្លឺគឺយើងបានបំភ្លឺចាប់សពគ្រប់អស់ហើយអញ្ចឹងយើងក៏បានទទួលដឹងទទួលជ្រាបថាអេចអាដាមពិតជាបុគ្គលស្អាតស្អំនៅក្នុងសង្គមជាតិបាទដែលលោកគ្មានការពាក់ព័ន្ធនៅក្នុងសាច់រឿងដោយអ្វីដែលគេលើកឡើងចោទប្រកាន់នៅក្នុងសារព័ត៌មាននោះទេខ្ញុំចូលទៅបំភ្លឺនៅក្នុងបន្ទប់បាទដែលជាស្ថិតនៅក្នុងបន្ទប់នៃការទទួលខុសត្រូវរបស់អេចអាដាមបណ្ឌិតឧត្តមសណៃតូហូមតាំងហឿតដែលជាអនុប្រធាននាយកដ្ឋាននគរបាលព្រំប្រទាន់នៃអគ្គស្នងការជាតិក្រសួងមហាផ្ទៃបាទគាត់ក៏បានធ្វើការសួរចម្លើយអីខ្ញុំចប់សពគ្រប់អស់ហើយបាទទៅតាមនីតិវិធីនេះច្បាប់ឃើញថារោគមិនឃើញអ្វីដែលជាការទោសកំហុសរបស់ខ្ញុំក៏អត់មាននោះដែរក៏ប៉ុន្តែវាគ្រាន់តែមានចន្លោះខ្វះខាតមួយនៅក្នុងការធ្វើព័ត៌មានអញ្ចឹងលោកបាទធ្វើការក៏ពិតជាប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈរបស់លោកហើយក៏ប្រកបដោយគុណធម៌បាទដោយមិនមានការគៀបសង្កត់រដ្ឋបិទ្ធបាទសួរឲ្យខ្ញុំមានការផិតភ័យអីក៏អត់មានដែរឃើញថាការធ្វើការរបស់លោកគឺពិតជាគួរឲ្យគោរពហើយខ្ញុំពិតជាអរគុណណាស់ឯកឧត្តមបណ្ឌិតឧត្តមសណៃតូហូមតាំងហឿតបាទបងប្អូនសូមបញ្ជាក់ថាមូលហេតុដែលខ្ញុំហៅគាត់ថាឯកឧត្តមបណ្ឌិតហើយអាដាមសណៃតួទៅទៀតអញ្ចឹងដោយតាមការស្រាវជ្រាវរបស់ខ្ញុំទៅខ្ញុំបានដឹងថាអេចអាដាមហូមតាំងហឿតគាត់បានទទួលងារជាអេចអាដាមដោយសារតែលោកគឺជាទីប្រឹក្សារបស់សម្ដេចតេជោហើយមួយវិញទៀតលោកបានសិក្សាចប់ដល់ថ្នាក់បណ្ឌិតបាទអញ្ចឹងខ្ញុំសូមហៅងារគាត់ឲ្យពេញឲ្យអស់សេចក្តីហើយអាដាមសណៃតួមានន័យថាឋានន្តរស័ក្តិរបស់គាត់នៅក្នុងជួរកងកម្លាំងអញ្ចឹងខ្ញុំហៅឲ្យអស់ទៅបាទអញ្ចឹងឃើញថាលោកធ្វើការល្អមែនទែនខ្ញុំពិតជាអរគុណបាទទៅកាន់អេចអាដាមអាដាមសណៃតូហូមតាំងហឿតបាទដែលនៅក្នុងនោះមានប្រធាននាយកដ្ឋាននគរបាលព្រំប្រទាន់នៃអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃបាទគឺអេចអាដាមអាដាមសណៃអេចងេងជួរបាទដែលជាប្រធានរបស់បាទអេអាដាមសណៃតូហូមតាំងហឿតអញ្ចឹងឃើញថាអ្វីដែលខ្ញុំទទួលបានប្រភពព័ត៌មានមកគឺអេចអាដាមងេងជួរបាទលោកតែងតែដឹកនាំបាទកូនចៅក្រមអាវាតធ្វើការគឺប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈប្រកបដោយគុណធម៌បាទបើមានទុះគឺឲ្យមានទុះបើអត់ទុះគឺអត់ទុះបាទមិនមែនធ្វើការបាទដូចអ្នកខ្លះតែងតែមានការលើកឡើងអីផ្សេងផ្សេងនៅក្នុងសង្គមថាអ្នកខ្លះធ្វើការគ្នាអត់ទុះផោះសោះឲ្យទុះអីផ្សេងផ្សេងក៏ប៉ុន្តែសម្រាប់ការដឹកនាំនៅក្រមការគ្រប់គ្រងរបស់អេចអាដាមងេងជួរគឺឃើញថាល្អមែនទែនខ្ញុំក៏គោរពអរគុណទៅកាន់អេអាដាមដូចគ្នាផងដែរហើយការធ្វើការនេះមិនមែនមានន័យថាតើតែខ្ញុំជាអ្នកសារព័ត៌មានទៅទទួលបានការលើកលែងអីផ្សេងផ្សេងគឺអត់ទេបងប្អូនដោយសារតែខ្ញុំគឺអត់មានទូកំហុសអីធ្ងន់ធ្ងរ
អ្នកដែលចូលទៅបំភ្លឺនៅកន្លែងនោះទីតាំងសួរចម្លើយនោះគឺមិនថាតែអ្នកស្រែអ្នកស្រុកអ្នកភូមិបាទអ្នកណាក៏ដោយឋានៈបនស័កយ៉ាងណាក៏ដោយគឺគេតែងតែអនុវត្តទៅតាមច្បាប់ទៅតាមនីតិវិធីដោយគ្មានការលើកលែងបើសិនជារោគឃើញថាមានទោសកំហុសអីផ្សេងៗក៏ប៉ុន្តែដោយឡែកខ្ញុំគឺអត់មានគ្រាន់តែថាមានចន្លោះខ្វះខាតនៅក្នុងការធ្វើព័ត៌មានធ្វើឲ្យប៉ះពាល់កិត្តិយសឯកឧត្តមមេច័ន្ទមុនីអញ្ចឹងត្រឡប់មករវាងខ្ញុំជាមួយនឹងឯកឧត្តមមេច័ន្ទមុនីវិញលោកក៏មិនបានប្រកាន់ទោសយកទោសអូសដំណើរអីដែរគ្រាន់តែថាលោកបាទស្នើសុំខ្ញុំឲ្យខ្ញុំជួយចែងព័ត៌មាននេះបំភ្លឺបាទបំភ្លឺគឺឲ្យពុកម៉ែបងប្អូនដែលបានស្ដាប់ព័ត៌មានខ្ញុំពីមុនកុំឲ្យមានការយល់ច្រឡំទៅលើឯកឧត្តមថាឯកឧត្តមធ្វើរឿងមិនស្អាតស្អំបាទអញ្ចឹងទៅគឺសូមឲ្យបងប្អូនបញ្ឈប់ការយល់ច្រឡំបាទឯកឧត្តមមេច័ន្ទមុនីខ្ញុំសូមគោរពទទួលស្គាល់ឯកឧត្តមដោយសារតែលោកពិតជាបុគ្គលស្អាតស្អំទទួលបានការអប់រំខ្ពស់បាទមានន័យថាកម្រិតវប្បធម៌ខ្ពស់បាទលោកមានការអនុគ្រោះមានការយោគយល់មានភាពអធិស្ឋានមានព្រមហេតុធននៅក្នុងខ្លួនអញ្ចឹងអរគុណឯកឧត្តមមែនទែនអភ័យទោសដែរពីឯកឧត្តមនៅក្នុងការដែលការផ្សព្វផ្សាយព័ត៌មានរបស់ខ្ញុំខ្ញុំទទួលស្គាល់ថាមានការប៉ះពាល់កិត្តិយសពិតមែនក៏ប៉ុន្តែយ៉ាងណាមិញគឺមិនមែនខ្ញុំជាអ្នកសារព័ត៌មានជាអ្នកលើកមកទេបាទឈ្មោះឯកឧត្តមពីព្រោះខ្ញុំមិនដែលស្គាល់ឯកឧត្តមពីមុនមកទេមិនដែលបានឃើញមិនដែលបានជួបហើយក៏មិនធ្លាប់ទាំងលើកឈ្មោះពីមុនមកដែរអញ្ចឹងគេជាអ្នកលើកក៏ប៉ុន្តែខ្ញុំឃើញថាការផ្សព្វផ្សាយនេះមានការប៉ះពាល់កិត្តិយសខ្ញុំក៏សម្រេចចិត្តបាទបញ្ចប់រឿងដកព័ត៌មានឲ្យផ្សេងៗអញ្ចឹងឃើញថាអ្វីដែលការដោះស្រាយវិវាទមួយនេះដែលបានប្តឹងទៅដល់អគ្គស្នងការនគរបាលជាតិក្តីនេះគឺយើងត្រូវបានដោះស្រាយប្រកបទៅដោយនយោបាយឈ្នះឈ្នះបាទដែលយើងបានបញ្ចប់វិវាទចុងក្រោយគឺយើងញញឹមដាក់គ្នាក្នុងនាមខ្មែរដូចគ្នាបាទស្រឡាញ់គ្នាទទួលនៃសេចក្តីគោរពរាប់អានអញ្ចឹងអរគុណមែនទែនហើយក៏អរគុណពុកម៉ែបងប្អូនបាទដែលបាទបានតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយដែលខ្ញុំធ្វើព័ត៌មានកន្លងមកបាទជាច្រើននៅក្នុងការផ្សព្វផ្សាយព័ត៌មាននៅរឿងអយុធធម៌ផ្សេងផ្សេងហើយខ្ញុំសូមបញ្ជាក់បងប្អូនថាទោះបីជាយ៉ាងណាខ្ញុំនៅតែមិនបានលះបង់អាជីពជាអ្នកសារព័ត៌មានទេខ្ញុំនៅតែបន្តអាជីពជាអ្នកសារព័ត៌មានហើយខ្ញុំនឹងប្រឹងប្រែងវឹកហាត់ដោះខាត់ខ្លួនឯងកែលម្អរាល់ចំណុចខ្វះខាតអភិវឌ្ឍខ្លួនឯងឲ្យកាន់តែល្អប្រសើរដើម្បីបានរួមចំណែកបាទបំរើការងារនៅក្នុងសង្គមជាតិយើងចូលរួមអភិវឌ្ឍសង្គមជាតិជាមួយនឹងប្រមុខរាជរដ្ឋាភិបាលរបស់ខ្ញុំក៏ដូចជាប្រមុខរាជរដ្ឋាភិបាលរបស់យើងជាតិខ្មែរទាំងអស់